ខ្ញុំមកដល់មួយទីមកវាកម្លាំងបានអ្នកឡោះអត់មានកម្លាំងទៀតអូដៃរ៉េរ៉េជួយគ្នាឡើយជួយនេះជួយនេះចាប់ជើងម្នាក់មួយឲ្យខ្នងៗមកផងឆ្លើយសាប់នេះវត្តឡើយនេះអត់ការខោតាហ៊ានតែបលើកវាមកវាខ្វៃខ្ញុំវាវត្តអត់ដឹងអីណាវាខោត្រូវមកពោះមកខ្នាយវាហ្នឹងខ្នាយកាយហ្នឹងហើយខ្នាយខ្ចៃហ្នឹងបាទអូយតោះខ្នាយមួយរួមចាកូនមកហ្នឹងអូបាទវីដេអូមួយមកចៃលែងហ្នឹងអូវានៅកំងគ្រឹះហ្នឹងបងបាយវាសុកមុនហ្នឹងបើកន្លែងនេះទេហ៎តែវានៅរុងហើយសាប់ព្រៃខ្លាំងទៅងប់មិនចប់មកទេយ៉ាដាស់យ៉ាត់ហើយឆ្ងាយដល់អ្នកគ្នាថយថយប្រយ័ត្នវាហើយចាប់វាជួបរីចាប់ផ្សាយវាអូបាយមើលវាភ័យអឺយើងចាប់បានបាត់ល្មើសសម្លាប់ឆ្លុះពីរអាឆ្លុះមួយនៅរុងអឺជួបដែនដីសមត្ថកិច្ចក្រសួងបរដ្ឋនិងសហគមន៍ប្រៃឡង់និងប៉ូលីសបឹងចាចូលរួមជាមួយផងបានស្រាយសັດឈ្លោះលែងដោយស្វ័យប្រវត្តិអូខេតាមរូបភាពយកទឹកខ្ញុំទៅឲ្យផឹកហ្នឹងគាត់ឲ្យសាមមត់ហើយបន្តក្រោយជាអរអង្ការមើលមិនបាច់ចាយទេអង្ការផឹកតាផឹកតាផឹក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 អត់ទៅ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 អបាត់ហើយជើងខាងកាច់ដៃនៅក្បាលនៅកន្លាំងពុតនេះអាចស្អីបានអត់ព្រោះលើមុខពុនស្អីបានអត់អូកាច់ខ្មិញយោទៀតកាច់អត់បានកាច់មុខទីណាឡើងទៅនោះអរចាំលើទៅដល់គៀនញ៉ាំលើនេះមកគេទៅខ្លាំងណាស់ទៅមកទីថាគៀនទៅអីអូតាលើឡើងទៅបោកព្រឹកបាត់ហើយយេមិនចាក់ជួយចូលជួយជួយចាប់វាសុបុតអើយបោកបុកទៅណាបោកបុកមុនណាអឺបាក់ទៀតខ្លួនបងយ៉ាដល់ហើយនឹងកោបលើកសេះទីចិនទៅនៅកន្លែងតិចបាក់គេនោះអូយបងអូបាយមុខទៅនោះទៅនោះអើកុំទៅខ្លាចវាគ្នារួបធូក៏ងាប់អូនោះបាយមុខទៀតនោះទៅនោះទៀតលុបចាំឲ្យវាទៅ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 អត់ទេអត់ទេមកហើយអត់ទេមកអរេសុំចាស់ទុកវាអេមិនសុំហើយមានទឹកទុកវាអមានកន្លែងវាទៅណាមានណាមានអីទឹកចាក់ទឹកលើវាបានហ្នឹងបងអរេលុំចាស់ឲ្យវាឲ្យវាស្ងំយកកន្លែងខ្លួនវាសិនណាយកវាជើងវាអស់អលិញដែរបាយទៅខ្លាំងមកតើនេះកាត់ទៅយើងអត់ទៅអស់ចောင်းទីពុះជើងនេះពុះជើងចောင်းនេះវារើខ្លាំងហ្នឹងការជាប់ហ្នឹងដៃរកចំក៏ផ្លូវហើយហោកហ្នឹងកាត់ព្រៃមកមូលមុំប្រាប់ចាំស្គាល់មកហ្នឹងអូទៅទៅឈប់រត់ជើងជើងហ្នឹងអូឡាយនោះដាក់មុខទៅហោកទៅទៅទៅហ្នឹងក្នុងដាក់ច្រើនគេមកមុំរាយវត្តក្នុងទៅស្ទឹងតាក់ទៅបាយទៅ